សួស្តីទាំងអស់គ្នាស្វាគមន៍មកកានភាគទី55នៃរឿងកម្ពុជាសិល្បៈក្បាច់គុនដោយភាគនេះត្រូវបានចាប់ផ្ដើមឡើងនៅពេលដែលសាស្ត្រវិញ្ញាណដែលមានកម្រិតទី5ទាំង3ក្បាលគឺបានសម្រុកមកកានទីតាំងបងស្រីរបស់ស៊ូបៃធានអញ្ចឹងហើយបងស្រីរបស់ស៊ូបៃធានដែលមានឈ្មោះថាឈៀងលៀងនាងគឺពិតជាមានការផាត់ភ័យជាខ្លាំងរំពេចនៅពលិរដែលបានចេញពីខ្សែដៃរបស់ស៊ូបៃធានគឺបានប្រកល់ឲ្យទៅកានបងស្រីរបស់គេក៏ស្រាប់ទៅវាគឺបានបន្លឺឡើងសាត់ទាំង3ក្បាលនឹងក្រាន់បានឃើញអញ្ចឹងហើយនឹងគឺដាក់មេប្រុសទៅយ៉ាងលឿនអបិវុឆឹងនៅខាងក្រៅក្រាន់បានឃើញអញ្ចឹងហើយនឹងគេមិនជឿនោះទេតើវាអាចទៅរួចបានដោយរបៀបណាប្រនាងវិញត្រង់បានងាកប្រាប់ទៅកានស៊ូបៃធានថាត្រូវទៅដឹងថានៅក្នុងការប្រកួតក្នុងការផ្លាស់ប្ដូរក្បាច់គុនមិនអនុញ្ញាតឲ្យប្រើប្រាស់វត្ថុអ្វីទៅមុននោះទេប៉ុន្តែស៊ូបៃធានគឺបានប្រាប់ទៅកានប្រនាងទៅថាក៏ឲ្យប្រនាងគឺប្រួយបារម្ភអីដោយសារតែបងស្រីគេគឺមិនបានប្រើប្រាស់វត្ថុអ្វីទៅមុននោះទេគាត់អាចគ្រប់គ្រងសាស្ត្រដោយសារតែសមត្ថភាពរបស់គាត់ផ្ទាល់ភ្លាមៗនឹងដែរយើងក៏បានលើកសោសម្រាយសត្វសាហាវគឺបានស្រាយចេញពីក្នុងប្រៃវិញ្ញាណគ្រប់គ្នាគឺបានងាកទៅមើលជាភាសាឈិងលៀងនាងគឺការតែមានការផាត់ភ័យជាងមុនថែមទៀតសត្វខ្លាសមួយក្បាលរបេគឺជាបិសាចវិញ្ញាណដែលមានកម្រិតទី7បានលោចចេញពីប្រៃខាងមុខរួចហើយក៏បានក្រហមយ៉ាងខ្លាំងដាក់ទៅកាន់មុខបងស្រីស៊ូបៃធានឲ្យជាស្ដែងខ្លាសកម្រិតទី7នេះវាគឺមាន2ក្បាលជាពិសេសយើងក៏បានឃើញជាមួយនឹងក្អែកដែលជាបិសាចវិញ្ញាណកម្រិតទី7នៅទីនេះផងដែរស្របទាំងអស់បិសាចវិញ្ញាណកម្រិតទី7មកទីនេះជួបជុំគ្នាចំនួន3ក្បាលមានសត្វកំណាចទាំង3នឹងគឺពិតជាធំមែនទែនព្រះនាងក្រាន់បានឃើញអញ្ចឹងហើយនឹងគាត់ក៏ហាក់បីដូចជាមានការឆ្ងល់ជាខ្លាំងហើយរវល់បានជាសត្វវិញ្ញាណកម្រិតទី7មកទីនេះជួបជុំគ្នាចំនួន3ក្បាលប្រជាទី6គាត់ក៏បាននិយាយផងដែរប្រកាសណាស់ថាក្មេងស្រីឈិងលៀងក៏ជាមានគ្រោះថ្នាក់សត្វកំណាចទាំង3ក្បាលគឺបានសម្រុកចូលទៅដំណើរគ្នាដើម្បីនឹងត្រៀមវេប្រហារទៅកាន់ឈិងលៀងក៏ស្រាប់តែសាច់រឿងយើងគឺបានភ្លឹបមួយផ្លេតភ្លឺឡើងវិញក៏ស្រាប់តែបានធ្វើអ្នកគ្រប់គ្នានៅពេលនេះគឺពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងហើយសឹងតែមិនគួរជឿនៅអ្វីដែលបានឃើញដោយសារតែសត្វទាំង3ក្បាលនឹងវាបានជាមកងាយលើបងស្រីរបស់ឈិងលៀងក៏ដូចជាបងស្រីរបស់ឈិងលៀងគឺងាយវាលែងធម្មតាទៅវិញហើយជាស្ដែងសារដើម្បីមិញទាំង3ក្បាលនឹងវាគឺពិតជាមានមេធំអញ្ចឹងទៅប៉ុន្តែបន្ទាប់មកយើងក៏បានឃើញមេវាទាំង3គឺតូចទៅវិញគឺថាមិនតូចណាស់ណាទេគ្រាន់តែថាវាតូចជាងមុនណាមិនដូចមុនទេមុនបងស្រីរបស់ស៊ូបៃធានជួបក្បាយវាទៅវាធំជាងប៉ុន្តែឡើយនឹងបើជាវាមានមេប្រពន្ធបងស្រីស៊ូបៃធានជាពិសេសអន្ត្រីមួយនេះគឺវាទុំលើស្មាបងស្រីស៊ូបៃធានអញ្ចឹងទៅអបិវុឆឹងក៏នៅតែនិយាយដដែលថាវាអាចទៅរួចបានដោយរបៀបណាស៊ូបៃធានគេបានដើរមកពីក្រោយប្រាប់ទៅកាន់អបិនឹងទៅថាដោយសារតែឯងគឺបានឃើញអញ្ចឹងហើយវាគឺពិតជាអាចទៅរួចប៉ុន្តែបើទោះបីជាស៊ូបៃធាននិយាយយ៉ាងណាក៏ដោយក៏អបិវុឆឹងក៏នៅតែមិនជឿដដែលភ្លាមៗនឹងបងស្រីរបស់ស៊ូបៃធានក៏បានដើរចាក់ចេញមកវិញអបិវុឆឹងក៏បានទទួលប៉ិតប្រនាងថាមើលតែប្រកាសណាស់ថានាងគឺបោកប្រាស់នាងគួរតែបានប្រើប្រាស់វត្ថុវេទមន្តណាមួយមើលទៅឬបានលាក់នៅក្នុងខ្លួននាងព្រះនាងវិញត្រង់បានសួរបញ្ជាក់ទៅកាន់ឈិងលៀងផងដែរតើនាងគឺមានប្រើប្រាស់វត្ថុវេទមន្តណាអត់ដើម្បីគ្រប់គ្រងសាស្ត្រប៉ុន្តែឈិងលៀងគេបានប្រាប់ទៅថាមិនមានប្រើប្រាស់នោះទេបើទោះបីជាអ្នកក្រៃអបិវុឆឹងក៏នៅតែមិនជឿដដែលបើពឹងផ្អែកទៅលើកម្លាំងរបស់ឈិងលៀងប្រកាសណាស់ថាមិនអាចធ្វើរឿងបែបនេះបាននោះទេដូច្នេះហើយនាងសួរវេទានគេបានលោកមាត់ថាចាញ់ហើយដឹងចាញ់ទៅហើយបើសិនជាហ៊ានសម្លុតបងស្រីរបស់គេទៀតប្រកាសណាស់ទៅសួរវេទានក៏នឹងបដៅអបិវុឆឹងជាលើកទី2ប៉ុន្តែអបិវុឆឹងក៏នៅតែរំលឹកដដែលបើសិនជាក្នុងការប្រកួតបងស្រីរបស់សួរវេទានក៏បានប្រើប្រាស់វត្ថុវេទមន្តហើយបើសិនជាគេគឺអាចចាប់បានប្រកាសណាស់ថាវិមានឡានហៅរបស់ពួកយើងក៏នឹងអាម៉ាស់មកសួរវេទានគេបានធ្វើដែរដោយជឹកដញអបិវុឆឹងប្រាប់ទៅកាន់អបិវុឆឹងថាមិនចាំបាច់ព្រួយបារម្ភអំពីរឿងនេះនៅទេក្រែងបាញ់មិញឯងគេបានសន្យាថានៅឆ្ងាយពីខ្ញុំចឹងឯងតើឆ្ងាយតិចតើដូចឃើញចឹងហើយនឹងប្រលឹងត្រង់ក៏បានកវីក៏បានចំពោះការកិរិយាសាស្ត្ររបស់គាត់ផងដែរប៉ុន្តែយ៉ាងណាមិញគាត់ក៏បានប្រាប់ទៅកាន់ឈិងលៀងថាឈិងលៀងនៅពេលនឹងគឺមានសមត្ថភាពគ្រប់គ្រាន់នៅដើម្បីធ្វើការតំណាងឲ្យវិមានឡានហៅវូហ្វូប្រលឹងត្រង់បាននិយាយផងដែរថាក្នុងការផ្លាស់ប្ដូរសិល្បៈក្បាច់គុនជាមួយនឹងវិមានលិងយុនដែលខាតពួកគេក៏ត្រូវទទួលបានជ័យជំនះហើយក៏បានប្រាប់ទៅកាន់ពួកគេបន្ថែមទៀតថាពេលវេលាគឺនៅសល់តែ5ថ្ងៃទៀតតែប៉ុណ្ណោះហើយយើងភ្លេចប្រាប់នេះយើងទៅថាឈិងលូននាងក៏បានមកដល់ទីនេះផងដែរហើយនាងមកតាំងពីដំបូងមកម្លេះប៉ុន្តែត្រង់ក៏នឹងបើកវគ្គហ្វឹកហាត់ពិសេសទៅដល់ពួកគេដើម្បីការតែប្រកាសថាទទួលបានជ័យជំនះរំពេញយកស៊ូបៃធានគេបានលើកសំណើមួយសួរទៅកាន់ព្រះនាងក្នុងការហ្វឹកហាត់ពិសេសដូច្នេះហើយនឹងព្រះនាងត្រង់បានឲ្យស៊ូបៃធាននិយាយមកស៊ូបៃធានគេបាន
ានលើកឈ្មោះបពុឆឹងហើយប្រាប់ទៅកាន់រនាងថាឫសាតែបពុឆឹងគេមានសមត្ថភាពខ្លះអញ្ចឹងនៅក្នុងការហ្វឹកហាត់ពិសេសមួយនេះសួរបេទៀនគឺសុំហ្វឹកហាត់ជាមួយនឹងបពុឆឹងដូច្នេះហើយនឹងបពុឆឹងគឺឡើងភ្ញាក់ប្រាប់ទៅសួរបេទៀនគឺនៅឆ្ងាយពីគេបន្តិចទៅសួរបេទៀនគឺបានប្រាប់ទៅកាន់បពុឆឹងក្រែងកន្លងមកឲ្យគឺចាំប្រគួរជាមួយនឹងខ្ញុំមែនប៉ុន្តែឥឡូវនេះវាគឺជាឱកាសហើយរបស់បានជាឲ្យខ្លាចបពុឆឹងដែលហេតុតែអញ្ចឹងគឺនិយាយឡើងចេញហៀបនឹងងាកឲ្យព្រនាងជួយប៉ុន្តែព្រនាងត្រង់គឺបានបែរមុខចេញទៅទៀតអញ្ចឹងឯងបាញ់គឺគ្មានអ្វីក្រៅពីយល់ព្រមនោះទេបកកាយតោះមួយស៊ូបៃធានបៃអញ្ចឹងឯងដឹងស្បៃបើស៊ូបៃធានហ្មងលើកហ្នឹងអាប៉ុណ្ណឹងមកជុំតែងុំនៅអួតទៀតថាគេនឹងចាត់ការទៅលើស៊ូបៃធានអញ្ចឹងទៅស៊ូបៃធានគឺបានប្រាប់ដល់កានអបិនឹងផងដែរពឹងទៅលើសមត្ថភាពរបស់ឯងនោះទេបន្ទាប់ពីចាត់ចែងរួចហើយព្រនាងគាត់ក៏បានចាក់ចេញឲ្យប្រាប់ដល់កានពួកគេថានៅថ្ងៃត្រង់ត្រូវតែទៅរាជវាំងមកសាទៀតអបិវូឆឹងវិញក៏បានចាក់ចេញទៅទៅវិញដោយគ្នាចំណែកឈិនលូនាងក៏បាននិយាយទៅកានស៊ូបៃធានឲ្យនាងក៏បានសុំទោសទៅលើស៊ូបៃធាននៅក្នុងពិធីខួបកំណើតលើកមុនអីចឹងទៅឬថាបានកើតរឿងមិនសមរម្យចំពោះស៊ូបៃធានណាប៉ុន្តែស៊ូបៃធានគឺមិនប្រកាសនោះទេហើយពួកយើងទាំងពីរនាក់គឺនៅតែជាមិត្តភក្តិល្អនឹងគ្នាដដែលបន្ទាប់ពីប្រាប់ចឹងរួចហើយស៊ូបៃធានគេក៏បានដើរចាក់ចេញទៅវិញឈិនលូនេះវិញនាងគឺមានការសប្បាយចិត្តផងដែរសាច់រឿងក៏បានកានបកដរទីធ្លាដែលប្រហាជីវរាជវាំងនឹងបងស្រីរបស់ស៊ូបៃធានគឺបានកេះទៅកាន់ស៊ូបៃធានហើយមកតែកញ្ញាឈិនគឺបានចាប់អារម្មណ៍ទៅលើឯងដែរស៊ូបៃធានបានប្រាប់ទៅកាន់បងស្រីកុំឲ្យបងស្រីគេនឹងគឺគិតប្រដេះប្រដាស់អីដូចតែឈិនលូគឺជាមិត្តភក្តិរបស់ខ្ញុំតែប៉ុណ្ណោះស៊ូបៃធានគេបានសួរទៅកាន់បងស្រីរបស់គេវិញហើយតើនៅពេលណាបងស្រីគឺរកបងថ្លៃឲ្យខ្ញុំបានបានលើអញ្ចឹងព្រះបងស្រីរបស់ស៊ូបៃធាននឹងគឺអៀនឡើងខ្វាច់បន្តទៅកាន់ប្អូនពីវិមានរួចហើយក៏បានដើរទៅមកអីចឹងទៅស៊ូបៃធានយើងវិញគេក៏បានឆ្ងល់ផងដែរហេតុអីបានជាបងស្រីរបស់គេគឺប្លែកម្ល៉េះកាលមកដល់នៅក្នុងព្រះជវាំងនេះវិញពនាងត្រង់គឺនៅតែរំលឹកដដែលថានៅសល់តិចជាង5ថ្ងៃទៀតតែប៉ុណ្ណោះហើយតើពួកគេគឺមានទំនុកចិត្តថាអាចយកឈ្នះបានដែរឬក៏អត់អបិវូឆឹងគឺបានស្រែកមុនគេថាប្រកាសថាពួកយើងក៏នឹងអាចឈ្នះប៉ុន្តែពនាងត្រង់បាននិយាយបន្តទៀតថាមានទំនុកចិត្តវាគឺពិតជាល្អប៉ុន្តែវិមានលិងយន្តគឺមានធម៌ពលខ្លាំងត្រង់បានប្រាប់ទៅកាន់សះគាត់ផងដែរថានៅក្នុងចំណោមនោះមានមនុស្សម្នាក់ឈ្មោះថាឆាងជិងយុនគឺជាទេពកោសលដំបងនៃវិមានឈិងយុនបានឈានទៅដល់អាណាចក្រវិញ្ញាណបយុទ្ធផ្កាយ6អ្នកបន្ទាប់លៃសៀវបានទម្លាយទៅដល់អាណាចក្រវិញ្ញាណបយុទ្ធផ្កាយ5នៅសល់3អ្នកទៀតក៏ខ្លាំងផងដែរគាត់បានលើកអំពីឈ្មោះក៏ដូចជាកម្រិតនៃការវឹកខាររបស់ពួកគេហើយនឹងក៏បានធ្វើគ្រប់គ្នាគឺពិតជាមានការផ្សះផ្អើលហើយយើងក៏អាចដឹងលែងៗផងដែរសូម្បីតែហ្វូស៊ីនដែលជាជើងខ្លាំងលេខ1នឹងក៏មានកម្រិតអាណាចក្រវិញ្ញាណបយុទ្ធផ្កាយ1ហើយបើធៀបទៅនឹងជើងខ្លាំងលេខ1នៃវិមានលិងយុននឹងគឺគេមានផ្កាយរហូតដល់6ឯណោះដូច្នេះហើយកំឡុងពេលនេះព្រះនាងត្រង់បានសួរអំពីតម្រូវការរបស់ពួកគេហើយបើត្រូវការអ្វីគាត់នឹងខិតខំប្រឹងប្រែងព្យាយាមយកឲ្យពួកគេដូច្នេះហើយនឹងរ៉ែនស៊ីនេះគេមានវត្តមាននៅក្នុងការប្រកួតនេះផងដែរអញ្ចឹងហើយនាងក៏បានសុំប៉ិនមួយដែលមានកម្រិតខ្ពស់ពីព្រះនាងហើយគឺពិតជាសំណាងមែនទែនដោយសារតែវិមានឡានហៅនឹងគេមានប៉ិនតែមួយគាត់ដែលមានកម្រិតខ្ពស់អញ្ចឹងហើយត្រង់នឹងយកឲ្យទៅកាន់ឆារ៉ែនស៊ីប៉ុន្តែសួរបៃធានគេប្រាប់ឲ្យត្រង់ឈប់បន្តិចហើយសួរបៃធានគេបានដកយកថង់ផ្ទុករបស់គេចេញមកក៏ដូចជាយកប៉ិនមួយឲ្យទៅកាន់រ៉ែនស៊ីសួរបៃធានគេបានឲ្យរ៉ែនស៊ីខ្ចីប៉ិននេះបន្តសន្សិនហើយបើមើលទៅមុខរបស់រ៉ែនស៊ីបាត់របស់ក្រាស់ឲ្យប៉ុណ្ណឹងគឺមុខឡើងក្រហមម្លងប៉ុណ្ណឹងមកចំទៅងុំសួរបៃធានគេបានយកដៃទៅទះស្មារ៉ែនស៊ីចឹងទៅហើយប្រាប់ទៅកាន់នាងថាមិនអីនោះទេប៉ុន្តែប្រើប្រាស់វាដើម្បីប្រុងប្រយ័ត្នកុំឲ្យខូចបងស្រីរបស់សួរបៃធាននាងបានប្រាប់ទៅកាន់ប្រនាងថាដោយសារតែក្នុងចំណោមមនុស្សក្រុមពួកគេនឹងគឺដោយសារតែបងស្រីរបស់សួរបៃធានគេមានកម្រិតទាបជាងគេអញ្ចឹងហើយក្នុងរយៈពេល5ថ្ងៃនេះខ្ញុំក៏នឹងទៅបង្កើនសមត្ថភាពដោយខ្លួនឯងប្រនាងវិញត្រង់បានប្រាប់ឲ្យបងស្រីរបស់សួរបៃធានគឺទៅហ្វឹកហាត់នៅក្នុងត្រកឈាមវិញ្ញាណទៅហើយក៏នៅរកវិធីសាស្ត្រដើម្បីពង្រឹងសមត្ថភាពឲ្យខ្លាំងតាមដែលអាចធ្វើទៅបានចំណាយចៅជិះរងវិញគេក៏សុំទៅទីនឹងផងដែរដូច្នេះហើយនឹងបងស្រីរបស់សួរបៃធានគឺបានអៀនទៀតឯងហើយចំពោះនៅពេលនេះសួរបៃធានគេបានដឹងច្បាស់ហើយថាបងស្រីរបស់គេក៏បកជាមានចិត្តទៅលើចៅជិះរងបន្ទាប់មកប្រនាងត្រង់បានសួរទៅកាន់សួរបៃធានថាសួរបៃធានគេមានតម្រូវការអ្វីដែរអត់ចំពោះសួរបៃធានវិញគេមានតម្រូវការអ្វីនៅទេប៉ុន្តែគេគ្រាន់តែសង្ឃឹមថាបពុឆឹងក៏នឹងអាចទប់ទល់ជាមួយនឹងគេបានបពុឆឹងក៏បានប្រាប់ទៅយ៉ាងលឿ
ឿនថាកុំឲ្យស៊ូបីធាននឹងគឺមើលងាយមកកាន់គេដូច្នេះហើយសាច់រឿងនៅក្នុងភាគទី55ក៏ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណឹងដូចនេះជាស្រ័យបើសិនជាមានកំហុសក៏ឆ្គងក៏ដូចជាលើកសរសំឡេងភ្លៀង